Đồng năng COVID ចំនួន1លានដុលដល់រាជរដ្ឋាភិបាលកម្ពុជាចាសសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅរាត្រីថ្ងៃទី15ខែមករាឆ្នាំ2021នេះបានប្រកាសឲ្យដឹងថារដ្ឋាភិបាលចិនបានផ្តល់វ៉ាក់សាំងជំងឺ សម្តេចតេជោហ៊ុនសែនបានប្រកាសឲ្យដឹងបែបនេះតាមរយៈសារសម្លេងជាពិសេសផ្ញើជូនប្រជាពលរដ្ឋនៅតាមបណ្ដាញសង្គមក្នុងសារសម្លេងនេះសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាដើមឡើយសម្តេចបានប្រកាសពីការទទួលវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកWHOចាតែក្នុងបរិបទកម្ពុជាកំពុងទទួលរងការរីករាលដាល ដោយពេលបច្ចុប្បន្នគឺមិនអាចរងចាំបានទៀតនោះទេអាស្រ័យហេតុនេះទើបកម្ពុជាសម្រេចប្រើវ៉ាក់សាំងកូវីដ-19ចាមិនត្រឹមតែហេតុផលមួយនេះទេបើតាមសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាវ៉ាក់សាំងប្រឆាំងកូវីដ-19នេះត្រូវបានថ្នាក់ដឹកនាំរដ្ឋាភិបាលចិនប្រធានាធិបតីនិងប្រជាជនឥណ្ឌូនេស៊ីនិងមនុស្សរាប់លាននាក់លើពិភពលោកបានប្រើប្រាស់វ៉ាក់សាំងនេះរួចហើយចាសសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ដូច្នេះជើងមិនអា
ដែលមានចំនួនមនុស្សដល់រាប់លាននាក់បានប្រើប្រាស់និងមានប្រទេសមួយចំនួនផ្សេងទៀតរាប់ទាំងប្រទេសឥណ្ឌូនេស៊ីដែលប្រធានាធិបតីឥណ្ឌូនេស៊ីទទួលវ៉ាក់សាំងលើកដំបូងគឺជាវ៉ាក់សាំងរបស់សាធារណរដ្ឋប្រជាមានិតចិន ចាសសម្តេចបានចូលបានបន្ថែមថាយើងមិនអាចបន្តរងចាំទៀតបានទេ ដោយសារភាពចាំបាច់នៃការការពារដល់សុខភាពរបស់ប្រជាពលរដ្ឋរបស់យើងដែលសប្តាហ៍ថ្ងៃនេះចាំមិនសិលមិញនេះចាំមានការឆ្លងរហូតដល់15នាក់ថ្ងៃនេះក៏មានការឆ្លងរហូតដល់10នាក់បន្ថែមទៀតដែលសុទ្ធតែចេញមកពីប្រទេសថៃនៅជិតខាងយើង ចាសដូច្នេះយើងមានការចាំបាច់ដើម្បីប្រើប្រាស់នៅវ៉ាក់សាំងនេះសម្រាប់ការពារបើតាមសម្តេចតេជោហ៊ុនសែនមកដល់ពេលនេះមិនថាតែវ៉ាក់សាំងចិនទេវ៉ាក់សាំងប្រទេសដទៃទៀតក៏មិនទាន់ដឹងពីសុពលភាពឬប្រសិទ្ធភាពនៅឡើយទេប៉ុន្តែសម្រាប់មេដឹកនាំចិនបានប្រើប្រាស់វ៉ាក់សាំងចិននេះតាំងពីខែតុលាឆ្នាំ2020មកម្លេះ ចាសសម្តេចតេជោបានបញ្ជាក់ដូច្នេះខ្ញុំជឿថាវ៉ាក់សាំងនេះអាចនឹងសម្រួលឲ្យយើងដោះស្រាយបានបញ្ហាមួយផ្នែកបើទោះបីជាយើងមិនទាន់ដឹងប្រសិទ្ធភាពពិតប្រាកដក្តីមិនមែនគ្រាន់តែវ៉ាក់សាំងរបស់ចិននោះទេប៉ុន្តែវ៉ាក់សាំងនៅគ្រប់ប្រទេសទាំងអស់មិនទាន់ដឹងថាតើមានសុពលភាពរយៈពេលប៉ុន្មានខែឬប៉ុន្មានឆ្នាំឬមួយជីវិតនោះឡើយ ប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំព្រះករុណាខ្ញុំបានដឹងថាមេដឹកនាំចិនបានចាត់តាំងពីខែតុលាឯណោះចាបានចាត់តាំងពីខែតុលាឯណោះចានាយករដ្ឋមន្ត្រីចាសសំទោសសម្តេចតេជោនាយករដ្ឋមន្ត្រីចាបានបន្ថែមថារហូតមកដល់ពេលនេះរដ្ឋមន្ត្រីការបរទេសវ៉ាងយីរបស់សាធារណរដ្ឋប្រជាមានិតចិន មានសុខភាពល្អណាស់ហើយដើរស្ទើរគ្រប់ទីកន្លែងឥឡូវកំពុងធ្វើទស្សនកិច្ចនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងនេះផងដែរបន្ទាប់ពីទស្សនកិច្ចនៅតំបន់អាហ្វ្រិកដូច្នេះបទពិសោធន៍នៃចាររដ្ឋមន្ត្រីការបរទេសវ៉ាងយីដែលជាមេដឹកនាំដ៏សំខាន់មួយរូបរបស់ចិនបានផ្ដល់ឲ្យយើងមានជំនឿជឿជាក់ថា វាពុំមានហានិភ័យណាមួយទៅដល់អាយុជីវិតរបស់មនុស្សនោះទេសម្រាប់វ៉ាក់សាំងរបស់ចិន សម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាវ៉ាក់សាំងប្រឆាំងកូវីដ-19 របស់រដ្ឋាភិបាលចិនចាដែលកម្ពុជាយកមកប្រើប្រាស់នេះគឺជាវ៉ាក់សាំង
Sinopharm ចា៎សម្ដេចតេជោបានបញ្ជាក់ពីមូលហេតុដែលប្រើវ៉ាក់សាំង Sinopharm នេះដោយសារវាអាចរក្សានៅក្នុងសីតុណ្ហភាព2ទៅ8អង្សាលើ0ចា៎ងាយស្រួលក្នុងការរក្សាទុកបើធៀបជាមួយវ៉ាក់សាំងប្រទេសខ្លះតម្រូវឲ្យរក្សានៅក្នុងសីតុណ្ហភាព70អង្សាក្រោម0ចា៎បន្ថែមពីលើនោះការប្រើប្រាស់វ៉ាក់សាំងរបស់ចិនងាយស្រួលក្នុងការដឹកជញ្ជូនផងដែរចាសសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណដល់ប្រធានាធិបតីចិនលោកស៊ីជីនពីងចាសលោកនាយករដ្ឋមន្ត្រីចិនលីខឺឈៀងនិងរដ្ឋមន្ត្រីការពារជាតិចិនដែលបានផ្ដល់ការឧបត្ថម្ភគាំទ្រដល់កងយោធពលខេមរភូមិន្ទសម្ដេចតេជោបានបញ្ជាក់ថាតាមរយៈការគាំទ្រដល់កងយោធពលខេមរភូមិន្ទនេះគឺកម្ពុជានឹងប្រើចាទៅអង្គភាពជួមុខទាំងអស់សម្ដេចតេជោបានបញ្ជាក់ដែរថាក្រៅពីការប្រើប្រាស់វ៉ាក់សាំងប្រឆាំង COVID-19 ចំនួន1លានដូសជាជំនួយរបស់ចិននេះទៅកម្ពុជានឹងបន្តស្វះស្វែងរកវ៉ាក់សាំងចាក់ជូនប្រជាជនឲ្យបាន10លាននាក់ចារីរហូតដល់13លានបើមានតម្រូវការឲ្យចាក់វ៉ាក់សាំងដល់ 80% នៃចំនួនប្រជាពលរដ្ឋនោះបើតាមសម្ដេចតេជោហ៊ុនសែនជនអាទិភាពដែលនឹងត្រូវទទួលបានវ៉ាក់សាំងនោះរួមមានអ្នកនៅជុំវិញព្រះមហាក្សត្រសម្ដេចតេជោប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភាព្រមទាំងគ្រូពេទ្យគ្រូបង្រៀនកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនគរបាលយុត្តិធម៌គ្រប់ផ្នែកបុគ្គលិកអនាម័យទាំងអស់ចាដែលពាក់ព័ន្ធនឹងការផ្តល់សេវាអ្នករត់ម៉ូតូដប់ម៉ូតូកង់3និងតាក់ស៊ីជាដើមចាសម្ដេចតេជោបានបញ្ជាក់ថាការចាក់វ៉ាក់សាំងនឹងធ្វើឡើងដោយមិនគិតថ្លៃនឹងឈរលើគោលការណ៍ស្ម័គ្រចិត្តបើទោះបីមានវ៉ាក់សាំងក្តីតែសម្ដេចតេជោបានអំពាវនាវប្រជាពលរដ្ឋបន្តប្រកាន់វិធានការរបស់ក្រសួងសុខាភិបាលក្នុងការការពារជំងឺ COVID-19 ចា៎ប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចា៎សម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចា៎ក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងទាំងឡាយចា៎សូមខន្តីអធ្យាស្រ័យចា៎ហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យ Channel នេះខ្ញុំម្នាក់មួយផងចា៎ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា